្ករគ្រាប់ហ្វ្រូតតាទីរសជាតិផ្លែឈើក្នុងស្រុកឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចិត្តវគ្គទី41លេងកំបើតនៅផ្ទះត្របែកថ្ងៃនេះជាថ្ងៃអាទិត្យមិត្តភ័ក្តិគ្រប់គ្នារបស់ត្របែកក៏បបួលគ្នាមកលេងត្របែកម៉ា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 ចូលមកសម្លាញ់ចូលមកគ្នារំភើបចិត្តដល់ហើយដែលពួកឯងមកលេងផ្ទះគ្នាបែបនេះអេពួកយើងទេដែលត្រូវអរគុណឯងដែលអនុញ្ញាតឲ្យពួកយើងបានមកលេងផ្ទះឯងនៅទទួលរាក់ទាក់ពួកយើងយ៉ាងកក់ក្ដៅថែមទៀតអរគុណណាតបែកអរគុណធ្វើអីច្រើនម្ល៉េះសុទ្ធតែគ្នាឯងទេតាពួកឯងមកចុះតបែកពួកកាយរៀបចំផ្ទះណាស់ផ្ទះគេតូចមែនប៉ុតតែទីធ្លាស្លាស់ស្អាតចូលមកមានផាសុកភាពតែម្ដងហើយនេះត្រូវឲ្យប្រេងផ្ទះតូចឬក៏ធំមិនសំខាន់ទេសំខាន់យើងចេះរៀបចំទុកដាក់របស់របរឲ្យបានត្រឹមត្រូវនិងមានសណ្ដាប់ធ្នាប់ការទុកដាក់របស់របរឲ្យមានរបៀបរៀបរយវាក៏ជួយឲ្យយើងមានអារម្មណ៍ល្អហើយស្រស់ថ្លាក្នុងចិត្តទៀតផងណាសម្លាញ់មែនហើយនឹងតបែកនិយាយអញ្ចឹងថ្ងៃនេះឯងមានអ្វីចង់បង្ហាញដល់ពួកយើងទេចាំបន្តិចសិនទៅប្រកាសជិះមានហើយណាសម្លាញ់នេះណែគ្នាបានត្រៀមក្រដាស់រួចហើយថ្ងៃនេះពួកយើងនឹងគូគំនូអូហូប៉ិតមែនហ៎ចាខ្ញុំឲ្យឯងជាអ្នកគូគំនូណាស់ស្វាយព្រោះឯងពូកែគូរុកហើយក៏មានជំនាញក្នុងការងារនេះស្រាប់ចំណែកខ្ញុំព្រិញហើយនឹងអ្នកផ្សេងទៀតជាអ្នកផាត់ពណ៌ឡូធ្វើអញ្ចឹងក៏បានហើយនេះឯងឲ្យស្វាយគូរុកអីដែរទៅសម្រាប់ខ្ញុំខ្ញុំចង់ឲ្យស្វាយគូរុកនារីរាំរបាំព្រោះខ្ញុំស្រឡាញ់របាំបុរាណដែលជាមរតកវប្បធម៌ដ៏ផូរផង់របស់ជាតិយើងហើយចោះមានអ្នកណាមានគំនិតអីផ្សេងទេគំនិតរបស់ឯងល្អហើយតបែកគូរុកនារីរបាំល្អហើយតែបើស្វាយអាចគូតន់ខ្ញុំចង់ឲ្យគេគូរុកទេសភាពធម្មជាតិនៅក្នុងព្រៃមានព្រៃឈើមានសត្វព្រៃដើម្បីបណ្ដុះស្មារតីឲ្យមនុស្សចេះស្រឡាញ់និងថែរក្សាធនធានធម្មជាតិល្អល្អល្អគំនិតរបស់តបាយក៏ល្អហើយយោបល់របស់គូលេនក៏រឹតតែពិសេសអញ្ចឹងគ្នាសម្រេចថាគ្នានឹងគូទាំងពីរផ្ទាំងតែម្ដងអេហើយឯងគូតន់ដែរអ្ហ៎មិនអីទេមកទេប្រកាសជីតន់ពួកឯងចាំតែផាត់ពណ៌ទៅអូខេសម្លាញ់ចាប់ផ្ដើមទៅអញ្ចឹងគ្នានៅចាំផាត់ពណ៌ដែរស្វាយក៏ចាប់ផ្ដើមគូរូបនារីរំរបាំយ៉ាងផ្ចិតផ្ចង់ចំណែកមិត្តភ័ក្ដិផ្សេងទៀតក៏រើសគូលោផាត់ពណ៌ត្រៀមចាំផាត់ពណ៌អេហេសម្ភារៈប្រើប្រាស់របស់ស្វាយមានច្រើនដល់ហើយនេះមានតាំងពីកន្ត្រៃម្ជុលកំបិតកាត់ក្រដាសនៅមានឡាមទៀតខ្ញុំលេខបន្តិចសិនមើលអេម្ទេសឲ្យធ្វើស្អីនងមិនបានជាឲ្យយករបស់ទាំងនេះទៅលេងណែម្ទេសនេះសុទ្ធតែជារបស់មុតស្រួចទាំងអស់ឯងកុំយកមកលេងប្រយ័ត្នមុតដៃឆាប់ទុកវិញទៅហើយមករៀនគូរូបវិញល្អជាងឲ្យឆាប់ឡើងមកអត់ទេវាមិនអីនោះទេពួកឯងគូទៅចាំគ្នាជួយកាត់កណ្ដាស់អើយប្រាប់ហើយថាកុំឲ្យលេងប្រាប់ថាកុំឲ្យលេងហើយនៅចេះទៀតមកទេអើយមកទេគ្នាប្រាប់ហើយថាមិនអីទេខ្លាចនោះខ្លាញ់មកទេក៏យកកំបិតមកកាត់ក្រដាសតាមរូបផ្លែឈើដែលគេគូហើយលើកបង្ហាញទៅមិត្តភ័ក្ដិរបស់គេនេះណែផ្លែឈើក្រដាសដែលគ្នាកាត់ហើយយ៉ាងមិនដែរស្អាតទេមានអីស្អាតទេតាមកទេចាំគ្នាជួយកាត់ដែរកាត់រុកស្អីអញ្ចេះនេះអូរុកផ្លែប៉មកាត់រុកផ្លែប៉មមួយស្របក់ក្រោយមកអូអាយអើយអូម
ហើយមានឈាមច្រើនណាស់ពួកយើងមកតែមកដៃហើយមកជួយមកតែបន្តិចមកមកតែមកតែអញយ៉ាងម៉េចទៅហើយនឹងអូអូអូយឈឺណាស់អីអើយឈឺខ្លាំងណាស់ឃើញទេព្រីងនឹងខ្ញុំបានហាមឯងច្រើនដងហើយតើឯងមិនស្ដាប់សោះឥឡូវមកដៃតតទៅបានឯងយើឯងមិនចេះស្ដាប់អ្នកណាសោះឲ្យគ្នាសុំទោសឯងនឹងព្រីងបានប្រាប់គ្នាហើយថាកុំឲ្យលេងតែគ្នាមិនស្ដាប់គ្នាខុសហើយសម្លាញ់យ៉ាងម៉េចឲ្យមកទេឯងនៅចង់លេងរបស់មុតស្រួយទៀតទេអត់ទេគ្នាឈប់លេងហើយគ្នារៀងចាល់ហើយកុំខឹងគ្នាអីណាសម្លាញ់ការលេងរបស់មុតស្រួយអាចបណ្ដាលឲ្យមានគ្រោះថ្នាក់កប់បីស្ដាប់យោបល់ល្អល្អពេលមនុស្សនៅជុំវិញខ្លួនតើបអ្នកមិនមានវិប្បដិសារីទៅថ្ងៃក្រោយសូមរងចាំទស្សនាវគ្គបន្តរីករាយជាមួយចាហួយស្វាត់ហ្វ្រូតាទីរសជាតិផ្លែឈើក្នុងស្រុកទុនស្វាត់ឆ្ងាញ់គ្រប់ម៉ាត់